ធំដៅគ្រួសាររីករាយសុខភាពល្អញ៉ាំប្រេស៊ីបាកាភេសជ្ជៈប៉ូវកម្លាំងលេខ1មកពីប្រទេសកូរ៉េបាកាលើពីភេសជ្ជៈប៉ូវកម្លាំងអាសេម៉ុចជម្រើសបំបាត់អស់ស្លេស្លោបំផុតសម្រាប់គ្រួសារអាសេម៉ុចសម្បកកញ្ចប់ថ្មីរសជាតិក្រូចAIA សម្រាប់ជីវិតដំណោះស្រាយធានារ៉ាប់រងជីវិតសម្រាប់ការព្យាបាលជំងឺធ្ងន់ធ្ងរលោកគ្រូតើអកូនអ្នកកាន់តែច្រើនបាទអញ្ចឹងតែសិកជនជាទីគោរពនឹងជាទីមេត្រីវគ្គនេះយើងនឹងធ្វើការបង្ហាញក្នុងចំណោមភ្ញៀវកិត្តិយសទាំង4ចា៎អ្នកទី1ទី2ទី3តើមួយរូបណាដែលគាត់ជាម្ចាស់សេកពិតប្រកាសប៉ុន្តែក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីទាំងអស់ដែលមានដូចជាកម្មវិធីនេះឧបត្ថម្ភធំដោយតើអ្នកចង់បានសុខភាពល្អមែនទេ Fresy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Fresy ទឹកប៉ោមមានវីតាមីនច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់ Fresy ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Fresy មីកផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាង្គកាយត្រូវការចាំបាច់ញ៉ាំ Fresy ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Fresy ល្អសម្រាប់អ្នកបាកាភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េបាកាជំនួយស្មារតីក្នុងការបើកបរបាកាបន្សាំជាតិស្រវឹងបាកាលើពីភេសជ្ជៈប៉ូវកម្លាំងអាសេម៉ុចជំរឿបំបត្តិក្អកស្លេះល្អបំផុតសម្រាប់គ្រួសារអាសេម៉ុចអស់ស្លេះគឺបាត់ក្អក AIA សម្រាប់ជីវិតគឺជាដំណោះស្រាយធានារ៉ាប់រងជីវិតដំបូងគេបង្អស់នៅកម្ពុជាដែលផ្ដល់ការការពារលើជំងឺធ្ងន់ធ្ងរមហារីដាច់សរសៃឈាមខួរក្បាលថ្លើមសួតនិងបេះដូងចាប់ពីដំណាក់កាលដំបូងរហូតដល់ដំណាក់កាលចុងក្រោយទាំងក្នុងនិងក្រៅប្រទេសទទួលបាន DHA កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកទទួលបាន IC4 កាន់តែច្រើនដើម្បីជួយឲ្យប្រព័ន្ធរំលាយអាហារមានដំណើរការល្អព្រមទាំងទទួលបានវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទនៅគ្រប់កាយទាំងអស់ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនឥឡូវនេះយើងចង់ដឹងថាតាម្ចាស់សេកប៉ាត់ប្រកបលេខ1លេខ2ឬលេខ3ឬលេខ4បាទអញ្ចឹងបងស្វាយជាតាគឺយកអ្នកទី1ចាដល់ពូលពូចាប់ជៀនយកអ្នកទី1ហើយបងប្រុសចុងក្រោយគេគឺយកអ្នកទី3ចាដូច្នេះចម្លើយគឺនឹងបង្ហាញនៅពេលនេះតែម្ដងសូមអបអរសាទរដល់ពួកគាត់ទាំងអស់គ្នាបាទសូមជើញអ្នកទី1បាទចម្លើយប៉ាត់ប្រកបគឺបានទៅលើអ្នកទី2បាទមកគេដូចសេកមែនហ្នឹងហើយចប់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 អបងអើយមិញហាក់អបងអើយមិញនៅខាងក្រោយមិញហៅពូពាក់មីថាម៉េចអូឃើញទេអានៅពូពាក់មីនៅផ្ទះឈ្មោះអីឈ្មោះអីឈ្មោះអីពូពាក់មីនៅផ្ទះអូនៅផ្ទះឆ្នាំងវត្តវាដឹងណាឥឡូវបងប្រុសណាសុំសួរបន្តិចថាបងចាំសេកនេះប្រហែលខែហើយមួយឆ្នាំកន្លះហើយបងមួយឆ្នាំកន្លះហើយបងទិញមកពីណាដែរខ្ញុំក្មេងនៅអង្គរវាហើរធ្លាក់ទៅអូវាមាននិស័យរបស់យើងខ្ញុំយកមកទិញមកបាទហើយចូលវិធីបង្រៀនវាឲ្យចេះនិយាយយ៉ាងម៉េចដែរអូមានផ្ទះស្លឹកត្រចៀកអីដកអណ្ដាតអត់មានផងបងចេះញ៉ឹងខ្លួនឯងមកណោះអឺអត់បើសិននិយាយអសាញ៉ឹងវាពាក្យនឹងលើគេថាចាំសេកគឺនិយាយមកចាំសេកឲ្យចេះនិយាយឲ្យស៊ីម្ទេសអូនឯងមានស៊ីម្ទេសព្រោះដាក់ភ្នែកវាទេអត់ទេអត់ហ្នឹងអានោះវាចេះនិយាយតែមើលអត់ឃើញចាឥឡូវវាចេះនិយាយប្រហែលពាក្យអូនឯងឲ្យនិយាយមកពាក្យល្អជាងហ្នឹងអូនពាក្យល្អជាងហ្នឹងចាំមើលឥឡូវដាក់ម្ដងទៀតឥឡូវសាប់ឥឡូវតាមវិធីអីដើម្បីបងប្អូនយើងត្រាប់បានហ៎ដាក់ថាម៉េចបាទចង់ផាត់ណាមីក្រូនៅចិត្តអានោះមកពាក្យមួយហ៎អត់ទេសងសែអូនលួចសៃគេមកទេចេះមួយទៀតងាត់អូយតាប៉ទៅជួយតែជួយជួយជក់មាត់ចាំឲ្យជួយអត់ទេតាមប៉ទៅសូមអភ័យទោសដល់បងប្អូនទស្សនិកជនផងដោយសារតែនេះគឺវាសັດវាសັດតែដឹងទេបាទវាចូលចិត្តនិយាយពាក្យអីយើងក៏មិនអាចហាមវាបានព្រោះឲ្យវាសាលាបរៀនសັດចាចាអញ្ចឹងអរគុណច្រើនបាទអញ្ចឹងសូមអរគុណចំពោះការចូលរួមក្នុងកម្មវិធីរបស់យើងបាទជូនពរឲ្យជោគជ័យនៅក្នុងការងារអរគុណច្រើនហើយមិនទេកូនទៅវិញទៅវិញអត់ចាបន្តសុភ័ក្រវិញមកសុភាចូលក្រោយបន្តសុភាចូលក្រោយបបាត់បងប្អូនទៅមកកូនទៅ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 តាមរត់រត់ណារត់យ៉ាត់ដោយតាមសេកអរគុណបាទអញ្ចឹងសូមអញ្ជើញអ្នកដែលចាញ់ទាំង3ឡើងមកលើវេទិកាបាទបានអញ្ចឹងពីនៃអ្នកទាំង3សូមប្រកល់ជូនទៅកាន់មេក្រុមរបស់យើងទាំង3វិញបាទទី1គឺបងពាក់មីតើចង់ដាក់ពីនៃ
បាទទៅលើអៃរិនអ្នកណាម្នាក់ក៏បានដែរឥឡូវសូមដាក់ប្តីអីដែលខ្ញុំមិនចង់ធ្វើបាបគាត់ទេគាត់ជារៀមច្បងជាលោកគ្រូអញ្ចឹងខ្ញុំចង់ដាក់ប្តីធ្ងន់ទេសូមប្តីលោកគ្រូហើយនិងអ្នកបងហើយនិងបងប្រុសជាអាំងប៉ាវម្នាក់20ដុល្លារស្រួលតែឥឡូវចាខ្ញុំសូមដាក់ប្តីទៅបងចាប់ជៀនបាទឲ្យបងចាប់ជៀនរំបែបណង់ stop ចាតើអញ្ចឹងសូមទៅក្រោយសិនបងស្វាជាតាហើយនឹង stop មិនណង់ stop បានន័យថារំជីគេដាក់បាត់អីបងរាប់បាត់នឹងរាប់បាត់ហ្នឹងណាស់ស្តុកគឺរាប់បានទេណា100បាត់មិនឈប់ណាស់ស្តុកគឺរាប់បានគុណពវៀនរាប់អត់ទេអត់មានគុណពវៀនទេបើឈឺពវៀនដោះពវៀនចេញសិនចាំរាប់ដោះហើយដោះទុកមកសាយចាំសាវជ្រាវចូលមកវិញហ្នឹងតោះមួយ100បាត់ជាប់គ្នា3ណាស់ស្តុកស្រឡាញ់បងចុងអូជឿអូ Michael បាទ Michael សំដោចង្វាក់ដោចង្វាក់អូចង្វាក់រ៉ូបូតបាទរ៉ូបូតអូយដល់ចឹងចង់ត្រូវបណីដែរខ្ញុំចង់គេចង្វាក់ស្លូអូយអ្នកណាមរមរមមួយយាយខ្ញុំជូនពូចាប់ទៀតតែ81អឺចាស់ហាញ់ចឹងណាពូបងអើយចេះដាក់អាមកបត់ស៊ីចង្វាក់គ្នាមែនធ្វើបាបតារាកិត្តិយសយើងតោះសិនទៅក្រោយអូបែរទៅក្រោយមកទៅក្រោយមកចាណែអូជួយជួយគ្រាទីណាកាលម៉ែតតោះកាលម៉ែតចិត្តហ្នឹងឯងបងឆាប់ទៅដល់ឯងអូកាលម៉ែតឆ្ងាយទៅពេលលោកសំចិត្តផកបានឯណាអរគុណឥឡូវជិះបន្តទៀតបងបែមីអើខ្ញុំឃើញបងស្វាយសិតាគាត់បកកែសម្ដែងណាឥឡូវខ្ញុំចង់ឲ្យគាត់សម្ដែងឈុតមួយដែលថាប្តីនេះប្រិយទេប្តីអូណាមេដាទៅពីអ្នកគាត់តាមណាមកណាមេដាវាយកូនចុងវាយទីខ្ញុំមិនមែនទូនទីលោកទេបាទបើថាស្គាមមើលថាស្គាមតែខ្ញុំអត់ចាញ់ផងខ្ញុំអត់ចាញ់ផងស្វាយសិតាបងមានប្តីមួយគឺប្តីនេះពេលគឺកំហូចណាប្តីខូចតែមានស្រីគឺអរត់ហ្នឹងអញ្ចឹងបងឃើញតាន់ណាវាយអរវត្តអេវាយអរវត្តអាអត់វាយប្តីទៅវាយអត់ទេវាយស្រីប្តីសិនអត់ទេវាយទាំងប្តីវាយទាំងសងសាប្តីវាយទាំងអស់ចាំមើលពេលដែលឃើញដបងគឺវាយស្រីប្តីសិនមកដល់ផ្ទះបានវាយពីអ្នកប្តីបែបដែរហោរឿងផ្សេងអត់យកទៅធាត់តើឥឡូវចាំវាយប្តីឥឡូវវាយប្តីវាយប្តីស្គៀតទុកឲ្យខ្ញុំបងយើងអ្នកឈ្នះខ្ញុំមានសិទ្ធនេះប្តីអរេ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 ប្តីត្រូវការតែអប្រេកមួយគត់តោះចាប់ដើមគុំលេងតួឡើងចង់ច្រៃហោះហ្នឹងចង់តែមុនអញលេងមួយយោអញលេងបានណាតោះប្រាប់មើលអាក់សិនបងអ្ហាបានបងឯងនៅកន្លោះមែនអីបងនៅកន្លោះមែនបងសន្យាអូនក៏បានដែរតែបងឯងនៅណាតែបងនៅចិត្តចំចៅមិនក៏បងឯងមិនដែរនាំអូនទៅស្គាល់ផ្ទះហ្នឹងម៉ែបងកាចពេកយោមិនអោយស្រីណានាំទៅប្រើប្រាស់ដាស់ទេអូនហើយនិយាយពីអាដែងនេះក៏មត់ឆៃស្តាំលុកកសិនណាណាគេបងវាមើលឃើញតែតាមទូរស័ព្ទទូរយោហ្នឹងអាឃើញតែប្តីកំហល់ហ្នឹងវានៅម្ដងម្ដងបងតាទៅបងកុំស្គាល់បងប្រាប់ប្រាប់ស្គាល់បងបងកូនណែដាក់ទៅដាក់ទៅផុតដាក់ទៅផុតទូរស័ព្ទទៅវាឆៃតាមលុកកសិនណាវានៅតែម្ដងម្ដងហ្នឹងឃើញប្តីបងឯងហៀងម៉េចប្តីបងហៀងម៉េចមានស្គាល់ទេតែប្តីបងហៀងម៉េចប្តីបងក្បាលវាស្នៀងកាសៀវដាំទឹកយកអាឆ្នាំ8ជាងនេះហើយមុខប្រគួយមែនបងកុំឲ្យស្គាល់អត់ទេមុខស្នៀងអត់ទេប្តីខ្ញុំស្អាតណាស់លើមុខស្នៀងសាច់ខ្លែនណាចាហ្នឹងហើយអូសក់វារៀងកញ្ញាញ់ដោយអារបៀបដងអារបៀបដងគឺកោសរួចណាអូបងកុំនិយាយមកគាត់ខ្ញុំនេះកុំនិយាយទេចាស្អីគេរួចមកលើពីក្រោយនោះកុំនិយាយគាត់យូរពេកប្រាប់ថាប្រញាប់ទៅឈឺនោមអូស្អីនោះហេអញថាឡើងឡើងហើយអាវាយវាយអត់ទេអូនសម្លាញ់កុំកុំខឹងកុំខឹងបងអូនអាប្រេអូនអត់ទេចាំចាំចាំ stop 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 កាត់វាយហៅអង្គរៈទៅជួយអូអង្គរៈអង្គរៈអើហើយចូលអង្គរៈទៅណាឡានហើយណាជួយវាយថាវាណាដែរបងបងទៅហៅ
บอลจะหาไม้ขมิ้งบอลมาสิไม้ขมิ้งบอลลุ้นไม้ขมิ้งไปยงอ๋อกระดาษช่วยแท็กเนี่ยจับมันไปมาดองเยอะไม้ขมิ้งไปยงให้ไม่บอกพูดยงไปยงบอกอาณาไปยงเราใช้จะพูดจะไปก็ไอ้ดาวไปเจอสักหลายไปชนะแกทำมาได้มาได้อันเนี้ยได้ไหนเอากระดาษไปไม้ขมิ้งต้องไปบอกพูดไปมาได้จังยิงมาได้ก้นนี่ก้นใส่มาได้โอ้ยลูกเอ้ยไอ้นั่นใส่เจอก้นใส่มาได้มาได้ไอ้นั่นก้นใส่มาได้ก้นเหมือนเม็ดอังกระแอะจ้าหายอังกระก้นจ้าเอ้ยมาจูบไหมเวียบางเลยปีก้นจ้าจังจะเอ้ยมาจูบไหมจ้าไม่ตระกาปีนัยแมนไม่ตระกาเตะกับเพลียงเว้ยกุมเตะเพลียงไงหายมาก้นก้นปลอมมาด่ากับก้นมองเลยจูบเพลียงใส่เต็มมาจูบเพลียงใส่เต็มเฮ้ยอังกระแอะตกเฮ้ยไม่จูบไปกี่เดือนแล้วมั้งเออชอบเธอกายชอบป่ะอ๋อก็ชอบเธอกายชอบเธอกายไม่ชอบไม่นั่งกลัวซาได้จังไรเพื่อชอบเธอกายบนนั่งชอบเยอะไทม์ลอยเอาซันอ๋อตัวไทม์ลอยเอาไทม์ลอยเอาคาจงกร้อยจ้องยัยทักไว้ขึ้นมาเวชไปเจอดาชัยดาสนามเนี่ยโอ้ยแต่ละชัยดำนะอะไรอย่างมาใจกันติงไหมปู่บ้านไอ้ท่าองกระแกก้นชอบเธอกายชอบไม่นั่งชอบไม่นั่งไอ้ก้นอ๋อมันไอ้เต้จังไม้แต่สวากุมดอกดอกไหลดอกสกนัดโอ้สกนัดใช่ไหมเนี่ยโอ้ลานมาเยอะมอมลานเยอะมอมบ้านไอ้โอ้ยออกคนในบ้านจ้าตาแล้วมาใส่ชุดตั้งจกเร่าจ้าโอเคมาตุ๊ตุ๊นะจกเร่าอย่างต่อมองไปยังจีแล้วไอ้โอ้นเฉียงบอลใช้บริยุทธ์แต่ทั่วกายบริการดูจะใส่แต่รวยอัดจำเป้เฉียงจำเกิดเพียงเอาคนจะรำเป็นไม่บันไดพญาชูนเอาบองเฝ้ายืนต่างอ่ะแต่กระปงได้ตุสนาเลยมาสิโยก็ได้เชียร์เราตามเกียร์ทานพอแต่เตี้ยสลับจ้ะพญาชูนปะใส่บันเตอร์ดาวพญาชูนใส่เกี่ยวใส่เหม็นกันเรื่องชีวิตเป็นเอาจะบองชื่อเรื่องได้ล้อนเถื่อเอาบองโคจดโคจดได้ล้อยโอนกรุบยางโอนเถื่อจิสนายเอาบุ้งปิงจดโอนเถื่อจิสนัดเอาแปะโดนลุงตามได้จดโอนตรึกาฉบังพาไปจำบ้องเตรชื่อสาแต่หายตัวไว้จัดนี้นักสนายมีเมตเวดองเหมือนช่องบัตรโอนบีชีวิตบ้องสอลายรู้สนายบ้องบ้านเอาไว้โอนออกบีไปโดนสมองจำเป็นทลายเสียใจสัญญาชีวามันพร้อมขบดเป็นนิออนปลายพลาบดูดูบอกคำต่อสู้กรุบอย่างทลายมันวิ่งไว้ลาจ้าสองจอบบองชีวบานละอ้อบองเทือกายกาแต่สลับบานละอ้อเพชรบาถ้าปูมันจะร้อมโจเป็ดเอาในเฉียงผงตะเป็ดได้ตั้งเตาได้เออปนแต่ทั่วกายพิการต้องซ้อมเถอะบองเพราะคือทางยืนส่งสอกสไนพ่องเดือดสาวบองเพราะคือเตาปีในไทม์เดือดสาวแต่เตี้ยสลับไม่เนี่ยแต่เตี้ยมันหายไปอ่อนห่อจังสมบองเพราะวังปรำอ่ะดูฉบับคดีทางคิดตั้งแต่บองไอ้จังไอ้ข่อยบองจังไอ้ข่อยอ่อนโอ้จังมาปนใดปนกี้จังมากี่การเจอกันใช่ปนใดใช่แบบยืนได้ไม่เตี้ยอ๋อคนมาบ่าวๆจากนี้ในเวลาคราวยืนออกมาจูดจมูกนะกระด้งกำปลายในไปได้สำหรับบันเต็กสันบาน